Som korup nang jumrep su, oh luk luk srei ne neng kanya nang premateng oh kne, jeti mai trai. Dang mul hai pet hai, da lop Riya trai tuk la ka ko hau sa su. Da lpe pon kar nai rưng, ne neng tri sapan nat ka pit ngai mun nu. Cha tha ta mul hai awai ban chi, lop Riya trai tuk la ka ko hau nu, ai la yeng tam dan pur men lum at teng oh kne. កាលពីព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020កន្លងទៅនេះអ្នកលោកផលិតផលតាមអនឡាញម្នាក់មានឈ្មោះថាត្រីសុផានិតអាយុ38ឆ្នាំត្រូវបានកម្លាំងនគរបាលនាយកដ្ឋានព្រំត្រន់ក្រសួងមហាផ្ទៃធ្វើការចាប់ខ្លួនឈ្មោះត្រីសុផានិតត្រូវបានចោទប្រកាន់ពីបទបរិហាកេរ្តិ៍ជាសាធារណៈញុះញង់ឲ្យមានការរើសអើងនិងអំពើនៃការប្រកួតប្រជែងមិនស្មោះត្រង់ ប្រព្រឹត្តទៅនៅរាជធានីភ្នំពេញកាលពីឆ្នាំ2018រហូតដល់ឆ្នាំ2020ទៅលើឈ្មោះត្រីដាណាជាប្អូនស្រីបង្កើនជុំវិញនឹងករណីនេះដែរនៅព្រឹកថ្ងៃទី3ខែធ្នូឆ្នាំ2020នេះតុលាការសាលាដំបងរាជធានីភ្នំពេញក៏បានកោះហៅឈ្មោះសេងស្រីរ៉ាន់ហៅលោករិយាក្នុងនាមជាសាក្សីមកបង្ហាញខ្លួនដោយលោកហមមេងសៃ ចៅក្រុមស៊ើបសួននៃសាលាដំបងរាជធានីភ្នំពេញដើម្បីសាកសួរពាក់ព័ន្ធករណីបរិហាកេរ្តិ៍ជាសាធារណៈញុះញង់ឲ្យមានការរើសអើងនិងអំពើនៃការប្រកួតប្រជែងមិនស្មោះត្រង់ប្រព្រឹត្តទៅនៅរាជធានីភ្នំពេញកាលពីឆ្នាំ2018រហូតដល់ឆ្នាំ2020ដែលបង្កឡើងដោយឈ្មោះត្រីសុផានិតទៅលើឈ្មោះត្រីដាណា ចានៅថ្ងៃនេះពិតជាល្បីខ្លាំងមែនទែនដោយសារតែលោករិយាត្រូវបានសាលាដំបងរាជធានីភ្នំពេញក៏ហៅទៅសាកសួរហើយក៏មានបងប្អូនជាច្រើនចង់ដឹងថាតើមូលហេតុអ្វីបានជាត្រូវតុលាការក៏ហៅបែបនេះពេលនេះដឹងការពិតហើយគឺលោករិយាចូលខ្លួនក្នុងនាមជាសាក្សីមកបង្ហាញការពិតមួយចំនួនតកតងជាមួយនឹង ថ្ងៃដែលត្រីសុផានិតចូលមន្ទីរពេទ្យប៉ុន្តែការសួរលំអិតបែបណានេះគឺជារឿងឯកជនមិនអាចបង្ហាញដល់ទស្សនិកជនក៏ដូចជាប្រិមិត្តបានដឹងឡើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងមិនសរសើរមិនបានតើតារៀនថ្នាក់ទី4សោះក៏ម៉ារីថាងជូលីណា គូរូបកងនៅលើក្តារខៀនស្អាតខ្លាំងណាស់កុមារីម្នាក់មានវ័យមិនទាន់10ឆ្នាំស្រួលបួលផងមានសមត្ថភាពអាចគូរូបភាពបានយ៉ាងស្អាតហើយមានភាពក្លាហានក្នុងការបង្ហាញទេពកោសលដើម្បីឲ្យលោកគ្រូអ្នកគ្រូនិងមិត្តរួមថ្នាក់ទស្សនាទៀតផងរឿងរ៉ាវដែលធ្វើឲ្យភ្ញាក់ផ្អើលនេះបានកើតឡើងក្នុងសាលាបឋមសិក្សាអូតាកាំងមួយសង្កាត់ទួលតាឯកក្រុងបាត់ដំបងខេត្តបាត់ដំបង ដោយយោងតាមគណនីហ្វេសប៊ុកមានឈ្មោះថារៀមសេរីបានឲ្យដឹងថាស្នាដៃកុមារីថាងជូលីណាសិស្សថ្នាក់ទី5កនៃសាលាបឋមសិក្សាអូតាកាំងមួយក្រោយឃើញវីដេអូនេះហើយធ្វើឲ្យបងប្អូនជាច្រើនក៏សរសើរអំពីសមត្ថភាពរបស់ប្អូនមានវ័យតែប៉ុណ្ណឹងសោះប៉ុន្តែអាចគូររូបបានយ៉ាងស្រស់ស្អាតជាពិសេសនោះគូនៅលើក្តារខៀនប្រើតែដីសទៀនកំរមានអ្នកមានសមត្ថភាពដូចប្អូនណាចាដើម្បីកាន់តែលំអិតនោះសូមបងប្អូនទស្សនាវីដេអូនេះទាំងអស់គ